بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا وحبيبنا مصطفى صلى الله عليه وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته បងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនហ្វីកោះរបស់យើងយើងបន្តអំពីគីតាបនិយាយអំពីហ្សាកាត់ជានៅក្នុងមេសអាឡាស់ទី4នេះគឺហូគមដែលតាក់ទងនៅបុគ្គលដែលមិនព្រមចេញហ្សាកាត់ដោយសារភាពកំណាញ់ឬក៏ដោយសារប្រការអ្វីមួយដែលគាត់អត់ចេញហ្សាកាត់ថាតើហូគមវាយ៉ាងម៉េចតាក់ទងនឹងបញ្ហាច្បាប់ហ្សាកាត់នេះអ៊ុលម៉ាបានលើកឡើងថាបុគ្គលណាហើយដែលឲ្យព្រមបំពេញកាតព្វកិច្ចហ្សាកាត់ក្នុងពេលដែលខ្លួនគ្រប់លក្ខខណ្ឌហើយនោះឬក៏សម្បត្តិរបស់គាត់គ្រប់លក្ខខណ្ឌហើយក៏អត់ចេញហ្សាកាត់ទេគឺបើក្នុងករណីគាត់អត់ចេញហ្សាកាត់នេះដោយសារគាត់កំណាញ់អញ្ចឹងបើសិនជាគាត់កំណាញ់ហើយប៉ុន្តែគាត់អៀតទីគាត់ជំនឿថាហ្សាកាត់នេះជាកាតព្វកិច្ចរបស់គាត់ប៉ុន្តែដោយសារគាត់ថាគាត់អត់ចេញទេដោយសារគាត់លុយកាក់គាត់ពិបាករកឬក៏មិនសមរំសមបានប៉ុណ្នេះអីប៉ុណ្នេះសល់បានប៉ុណ្នេះមានន័យថាសិ្វាត់កំណាញ់របស់គាត់អញ្ចឹងបុគ្គលនេះហុគមវិញយ៉ាងម៉េចគឺបុគ្គលនេះហុគមរបស់គាត់គឺទុសាធំព្រោះយើងដឹងហើយថាកតបកិច្ចសកាត់នេះជារកគាត់មួយក្នុងចំណោមរកគាត់អ៊ីស្លាមប៉ុន្តែគាត់អត់បដិសេធហុគមទេគាត់តែគាត់កំណាញ់តែប៉ុណ្្នឹងអញ្ចឹងមានន័យថាទុសាធ្ងន់តែគាត់មិនទាន់ឋិតនៅក្នុងសមាសភាពដែលចេញពីសាសនាអ៊ីស្លាមទេមានគាត់នៅជាអ៊ីស្លាមដដែលដោយឧលម៉ាបានលើកឡើងថាព្រោះហ្សាកាត់នេះគឺជាសាផ្នែកមួយរបស់សាសនាអ៊ីស្លាមវាមិនមែនជាសសមគេហៅថាក្បាលម៉ាស៊ីនរបស់សាសនាអ៊ីស្លាមដូចកាលីម៉ាសាដាទេឬក៏ដូចសម្បះយ៉ាងទេអញ្ចឹងមិនទាន់ចេញពីអ៊ីស្លាមទេបើសិនជាត្រឹមតែមកបោះបង់កាតព្វកិច្ចនេះកាតព្វកិច្ចហ្សាកាត់នេះដោយយោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់ទុនសាឡាមដែលលោកបានបញ្ជាក់នៅក្នុងហាឌីសវែងជុំវិញបុគ្គលដែលមានទ្រព្យសម្បត្តិហើយសូម្បីតែទ្រព្យសម្បត្តិគាត់ជាមាសជាប្រាក់ឬក៏ទ្រព្យសម្បត្តិរត់គេសັດពិហណៈឬក៏អ្វីផ្សេងផ្សេងតែគាត់អត់ចេញទេនោះថ្ងៃគីយ៉ាម៉ាត់អល់ឡោះនឹងដាក់ទណ្ឌកម្មមកគាត់នៅពេលដែលរ៉ាស៊ូលឡោះបានរំលឹកអំពីអ្នកដែលអត់ចេញហ្សាកាត់មាសប្រាក់របស់គាត់អត់ចេញហ្សាកាត់ទេនោះគឺអល់ឡោះធ្វើយ៉ាងម៉េចយ៉ាងម៉េចនោះបន្ទាប់មកលោកបាននិយាយថាសម្ដីរបស់រ៉ាស៊ូលថាស៊ុមម៉ាយ៉ារ៉សាប៊ីលហ៊ូអ៊ីម៉ាអ៊ីលលជិនណាវ៉អ៊ីម៉ាអ៊ីលណារបន្ទាប់មកបុគ្គលនោះនឹងបានឃើញផ្លូវរបស់គាត់ផ្លូវគាត់អាចទៅសូរ្យគររបស់អល់ឡោះជាម្ចាស់ឬក៏ទៅកាន់នរករបស់អល់ឡោះហ៊ូស៊ុបហានតាជាម្ចាស់អាស្រ័យទៅលើទង្វើអនុវត្តរបស់គាត់អញ្ចឹងបានជាអ៊ូលម៉ាបញ្ជាក់ប្រាប់ថាពេលណាហើយដែលបុគ្គលដែលជាម្ចាស់លុយទ្រព្យសម្បត្តិនេះជាមាសជាប្រាក់នេះអត់ចេញសកាត់តែកុំក្រោកអល់ឡោះកាត់ឲ្យគាត់អាចថាគាត់ទៅសូរ្យគរទៅនរកនេះមានន័យថាជំរឿះកាលណាមានជំរឿះចង់សម្ដៅទៅលើថាបុគ្គលនោះអត់ទាន់ចេញពីសាសនាអ៊ីស្លាមទេនេះគឺជាហេតុផលដែលឧលាម៉ាបានលើកឡើងដូចគ្នាដែរដូចជាបន្ទូលរបស់អល់ឡោះជាម្ចាស់ដែលទ្រង់បានមានបន្ទូលថាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ហ៊ីមហ្វាអ៊ីនតាបូវ៉ាអកាមូស្សឡាតវ៉ាតវ៊ុស្សកាហ្វខលូសប៊ីសប៊ីលហុមនុស្រអតោបាអាយ៉ាទី5មានន័យថាពេលណាហើយដែលពួកគេបានតោបាត់សុំទោសពីអល់ឡោះហើយពួកគេបានបញ្ឈរសម្បះយ៉ាងហើយបានផ្ដល់ហ្សាកាត់មានន័យថាចេញហ្សាកាត់វិញចឹងចូលពួកអ្នកទុកផ្លូវឲ្យពួកគេទៅចឹងអល់ឡោះអត់យកទុកទេតើបាត់ហើយចឹងមានន័យសំដៅទៅលើថា
បើគាត់មិនប្រឆាំងនៅក្នុងការដែលហ៊ុគមហ្សាកាតទេនោះគឺគាត់នៅជាអ៊ីស្លាមដដែលប៉ុន្តែដោយសារភាពកំណាញ់របស់គាត់នោះហើយដែលធ្វើឲ្យគាត់មិនដាច់ចិត្តចេញហ្សាកាតក្នុងពេលដែលអ៊ីម៉ានរបស់គាត់នៅមានកម្រិតនៅមានលក្ខណៈទន់ខ្សោយនៅឡើយហើយក៏យោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសល្លឡាហ៍អាឡៃហ្វសាឡាំដែលនប៊ីបានបញ្ជាក់ថាអ៊ូមីរទូអានអូកាទីលានណាសហតតាយាស្ហាឌូអាឡាអ៊ីឡាហ៊ីឡឡោះវ៉ានមូហាម៉ាឌានរ៉ាស៊ូលឡោះវ៉ាយូគីមូស្សាឡាវ៉ាយូទូស្សាកាហ្វៃហ្សាខ្វាលូហ្សាលិកអាសមូមីននីឌីម៉ាអ៊ុមវ៉ាអាំបាឡាហ៊ុមអ៊ីឡាប៊ីហុកអ៊ីលអ៊ីស្លាមវ៉ាហ៊ីសាប៊ូហ៊ុមអាឡាឡោះនៅក្នុងហាឌីសនេះគឺមានន័យថាប្រសាសន៍របស់នប៊ីយើងគឺមានន័យថាគេប្រើឲ្យខ្ញុំនេះធ្វើការប្រឆាំងដាច់ខាតជាមួយនឹងមនុស្សអ្នកអ៊ីស្លាមរហូតដល់គេសាបុតនៅកាលីម៉ាអាស្ហាដអាឡាអ៊ីឡាហ៊ីឡឡោះវ៉ានណមូហាម៉ាត់រ៉ាស៊ូលឡោះជើងនប៊ីត្រូវតែបញ្ចូលសាសមនុស្សឲ្យគេនាំកាលីម៉ាអាស្ហាដអាឡាអ៊ីឡាហ៊ីឡឡោះម៉ាត់រ៉ាស៊ូលឡោះហើយឲ្យគេសម្បះយ៉ាងហើយឲ្យគេបរិច្ចាគទានហ្សាកាត់បើសិនជាពួកគេបានធ្វើដូច្នេះគឺពួកគេបានរួចខ្លួនផុតពីខ្ញុំហើយនៅខ្លួនប្រាណរបស់ពួកគេហើយនៅទ្រព្យសម្បត្តិរបស់ពួកគេមានន័យថាខ្ញុំអត់ធ្វើការប្រឆាំងជាមួយពួកនឹងទីទេមិនយកជាសត្រូវទេអ៊ីឡាបិហុកិលអ៊ីស្លាមមហិសាប៊ូអាឡឡោះលើកលែងតែអ្វីដែលជាសិទ្ធិអ៊ីស្លាមទាមទារហើយផលបុណ្យឬក៏កសលរបស់ពួកគេនេះគឺអាស្រ័យទៅលើអល់ឡោះស៊ុបហានអស់ជាម្ចាស់ការគិតគូររបស់ពួកគេគឺអាស្រ័យទៅលើអល់ឡោះជាម្ចាស់អញ្ចឹងនៅក្នុងអាយត្តក្នុងហាឌីសនេះគឺបង្ហាញប្រាប់ថាទាំងកាលីម៉ះទាំងសម្បះយ៉ាងទាំងហ្សាកាត់បើគេបានបំពេញគឺគេផុតអស់ហើយណាมันប្រឆាំងនឹងទេទាំងទ្រព្យសម្បត្តិទាំងខ្លួនប្រាណរបស់គេគឺអល់ឡោះគឺនបីអត់យកធ្វើជាសត្រូវទៀតទេត្រង់ចំណុចនេះហើយដែលអាប៊ូបាកាពេលដែលនប៊ីយើងមូហាម៉ាឌុនសសឡាមទទួលមរណភាពទៅនេះធ្វើឲ្យបុគ្គលមួយចំនួននឹងគឺគាត់ឈប់បង់ឈប់ចេញហ្សាកាត់មានន័យថាគាត់គិតថាហ្សាកាត់នេះគឺជាកាតព្វកិច្ចនៅសម័យនប៊ីយើងមូហាម៉ាឌុនសសឡាមនៅពេលដែលលោកនៅមានជីវិតដល់លោកអត់ជីវិតទៅគឺមិនត្រូវកាតព្វកិច្ចចេញហ្សាកាត់ទេអ្នកខ្លះគាត់យល់អញ្ចឹងអញ្ចឹងគាត់ឈប់ចេញហ្សាកាត់ដល់គាត់ឈប់ចេញហ្សាកាត់ហ្នឹងអាប៊ូបាកាក្នុងនាមជាថ្នាក់ដឹកនាំជាអ្នកដែលត្រូវថែរក្សាច្បាប់បន្ទាប់ពីរ៉ាស៊ូលុលឡោះសល្លាមទៅគឺលោកបានបញ្ញាថាបុគ្គលណាហើយដែលមិនព្រមចេញហ្សាកាត់គឺលោកត្រូវតែធ្វើសង្គ្រាមត្រូវតែតស៊ូដើម្បីឲ្យពួកគេងាកពង្រាកពួកគេឲ្យមករកការចេញហ្សាកាត់វិញពេលនឹងអ៊ូម៉ាត់បិនខតបរ៉ាឌីយ៉ាឡោះអានហូដោយលើកឡើងនៅហាឌីសដែលសូខាងដើមបាញ់មិញថាបើសិនជាគេសម្បះយ៉ាងបើសិនជាគេកាលីម៉ាសហាដាសម្បះយ៉ាងហើយហ្សាកាត់គឺគេរួចហើយអត់ត្រូវធ្វើបាបគេទេអញ្ចឹងពេលហ្នឹងអប៊ូបកាថាអត់ទេនៅក្នុងប្រសាសន៍របស់លោកថារបស់សម្ដេចអប៊ូបកាណាឡៅម៉ាណៅនីអ៊ីកោអ៊ីកោលានវ៉ាហ្វីរីវ៉ាយ៉ាអ៊ីណាកអណាកានកានូយ៉ាឌូហាអ៊ីឡារ៉ាស៊ូលអ៊ីឡារ៉ាស៊ូលឡាហ៊ីសាឡាឡាហ៊ីសាឡាមឡាកាតាលទូហ៊ុមអាឡៃហាអញ្ចឹងពេលហ្នឹងអប៊ូបកាបានមិនស្របទៅតាមអ៊ូម៉ាទេថាកុំទៅធ្វើសង្គ្រាមជាមួយអ្នកដែលអត់ចេញសកាត់អ៊ូម៉ាថាអប៊ូបកាថាអត់ទេត្រូវធ្វើហើយអប៊ូបកាបានស្បត់នឹងអល់ឡោះថាប្រសិនបើពួកគេមានអ្វីមួយមករារាំងគាត់ណាមករារាំងគាត់ទោះបីជារបស់នឹងតូចក្តីរីវ៉ាយ៉ាត់ខ្លះថាស្មើនឹងខ្សែដែលចងកអន្តើឬក៏រីវ៉ាយ៉ាត់មួយទៀតថាដោយសារស្ពិននឹងកូនសត្វជាមដ៏តូចមួយក្តីដែលមករារាំងគាត់
ដែលបង្កហេតុមិនឲ្យអ្នកដែលធ្លាប់ជាអ្នកចេញសកាត់នោះប្រតិបត្តិតាមអ្វីដែលរ៉ូសូលសាឡាមលោកបានធ្វើមកទេខ្ញុំនឹងត្រូវតែធ្វើសង្គ្រាមជាមួយអ្នកនោះចឹងនេះគឺជាការប្រាជ្ញាចិត្តហើយវាជារឿងពិតប្រាកដហេតុអីបានជានិយាយបញ្ជាក់ថាវាជារឿងអ្វីដែលជាជំហររបស់អ៊ូបកាតនេះគឺពិតប្រាកដគឺសម្ដីរបស់អ៊ូម៉ាត់បិនខតតបដោយខ្លួនឯងគាត់ថានៅពេលដែលអ៊ូម៉ាត់អូអ៊ូបកាតនិយាយដូច្នេះទៅនឹងខ្ញុំនេះថយមកគិតវិញថយមកថាតើជំហររបស់អ៊ូបកាតនេះគឺត្រឹមត្រូវឬក៏វាពិតប្រាកដយ៉ាងម៉េចចឹងគាត់ថាពេលដែលគាត់ថយមកគិតវិញនៅអល់ឡោះឲ្យគាត់ភ្លឺនៅក្នុងដួងចិត្តរបស់គាត់នេះហើយគាត់យល់ថាអ្វីដែលអ៊ូបកាតធ្វើមានន័យថាត្រូវតែប្រឆាំងជាមួយអ្នកដែលអត់ចេញសកាត់ពួកនេះជាហុករបស់អ៊ីស្លាមគឺជារឿងត្រឹមត្រូវចឹងអ៊ូម៉ាត់បាននិយាយថាខ្ញុំបានទទួលស្គាល់ថាអ្វីដែលអ៊ូបកាតធ្វើគឺពិតជាត្រឹមត្រូវអញ្ចឹងមានន័យថាអ្នកដែលមិនព្រមចេញសកាត់សម័យអ៊ូបកាតគឺអ៊ូបកាតមិនអាចទុកឲ្យគាត់យកការគិតនេះមកដាក់ទេគឺត្រូវតែងាកមកចឹងអ្វីដែលអ៊ូបកាតបានធ្វើអល់ហាំឌូលីឡាគឺត្រឹមត្រូវទៅតាមសុនណះរបស់រ៉ាសូលសាឡាមព្រោះហ្សាកាត់គឺជាកាតព្វកិច្ចដែលមិនអាចបោះបង់ទេហើយកាតព្វកិច្ចនេះមិនមែនមានន័យថាសម័យនបីយើងមូហាម៉ាត់សាឡាមក្រោយមកកាតព្វកិច្ចនេះត្រូវបាត់បង់ឬក៏ត្រូវដកចេញគឺមិនមែនដូច្នេះទេព្រោះកាតព្វកិច្ចនេះជារុគុនមួយក្នុងចំណោមរុគុនអ៊ីស្លាមហើយរុគុនអ៊ីស្លាមដែលអល់ឡោះជាម្ចាស់រីដឲ្យនបីយើងនេះគឺមាន5រហូតដល់ថ្ងៃគីយ៉ាម៉ាត់មិនមានណាមួយអាចមកជំនួសបានទេដូច្នេះអ្វីដែលអ៊ូបកាតបានធ្វើគឺជារឿងមួយដែលត្រឹមត្រូវហើយកុំហើយវាជាលំអានអនុវត្តរហូតដល់ថ្ងៃកិយាម៉ាត់ដូច្នេះយើងឃើញថាកតបកិច្ចហ្សាកាតនេះគឺត្រូវតែប្រតិបត្តិបើមិនដូច្នោះទេគឺជាអ្នកបុគ្គលដែលមិនប្រតិបត្តិតាមគឺជាអ្នកដែលត្រូវប្រឈមមុខហើយអ៊ូឡាម៉ាអ៊ីនសាអល់ឡោះគឺនឹងលើកឡើងអំពីបាបកម្មចំពោះអ្នកដែលមិនព្រមចេញហ្សាកាតហើយយើងនឹងរំលឹកនៅក្នុងមេរៀនបន្ទាប់ពីរៀបរាប់អំពីប្រភេទទ្រព្យសម្បត្តិដែលត្រូវចេញសកាត់ហើយរបៀបចេញសកាត់យ៉ាងម៉េចចាំចុងក្រោយយើងលើកអំពីមេរៀនដែលនិយាយអំពីបាបកម្មចំពោះអ្នកដែលចេញអត់ចេញសកាត់ហាសាវ៉ាសឡាណាប៊ីយានមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសហ្បីអ៊ិចម៉ាអ៊ីនសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ